បាទនេះគឺរបៀប share កិច្ចការរបស់យើងនៅក្នុងកម្មវិធី Google Doc ផ្ញើទៅឲ្យមិត្តភ័ក្តិរបស់យើងឬក៏ក្រុមការងាររបស់យើងអាចទទួលយក link របស់យើងដើម្បីធ្វើកិច្ចការនេះបានដែរនេះដំបូងគឺយើងចុចទៅលើពាក្យ share នៅលើអេក្រង់ Google Doc របស់យើងបន្ទាប់មកយើងជ្រើសរើសនេះកន្លែងរូបផែនដីនេះយើងយក any link ណា anyone with link បន្ទាប់មកទៀតយើងយក editor បន្ទាប់មកទៀតគឺយើង copy ហើយយើងទៅបើក Telegram កន្លែងណាដែលយើងចង់ផ្ញើឲ្យទៅបើកកន្លែងណាដែលយើងចង់ផ្ញើឲ្យឥឡូវខ្ញុំផ្ញើទៅក្រុមទី12ហានេះអញ្ចឹងខ្ញុំគ្រាន់តែដាក់កន្លែងសរសេរហ្នឹងគឺ paste មកហើយចុចពាក្យ send មកវាជាការស្រេចនេះគឺខ្ញុំ share link ទៅឲ្យ12ហាអាចបើកមើលនិងកែសម្រួលបានសូមអរគុណសូមជម្រាបលា។